ຈາກកើតមកដល់ថ្ង <querwa> ៃអង្គារទី14ខែមករានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាន់តំណែងជាប្រមុខរដ្ឋាភិបាលមក2គណៈប្រជាជនកម្ពុជាបាន28ឆ្នាំគត់ហើយលោកត្រូវបានមនុស្សមួយចំនួនជាពិសេសជនបរទេសប្រសិទ្ធនាមលោកថាជាបារាំងខ្លាំងឬស្្រង់មែននៅកម្ពុជា ចានក្នុងឱកាសខួបទី28នៃការកាន់អំណាចរបស់លោកហ៊ុនសែននេះលោកច័ន្ទច័ន្ទបុតមានបទវិភាគមួយពីនិតមើលថាតើលោកហ៊ុនសែនពិតជាបារម្ភខ្លាំងមែនឬក៏យ៉ាងណាកិត្តិយសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមែនត្រូវបានគេស្គាល់តែនៅក្នុងប្រទេសកម្ពុជាទេឈ្មោះលោកល្បីសូសសាយពេញពិភពលោកអ្នកខ្លះហៅលោកថាជាបារម្ភខ្លាំងប្រហែលជាគេសម្ដៅទៅលើការបង្ក្រាបមនុស្សមុខរបស់លោក អ្នកខ្លះទៀតហៅលោកថាជាមេដឹកនាំបដិការប្រហែលជាគេសម្ដៅទៅលើសមត្ថភាពវិបសម្បៃនិងរំលាយគូប្រកួតមិនទុកឲ្យមានពីរបស់លោកនៅឯកម្ពុជាជាផ្លូវការគេមិនហៅលោកថាជាបរោះខ្លាំងទេលោកមានងារដែលព្រះមហាក្សត្រទ្រង់សັບព្រះទេប្រទានថាជាសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនប៉ុន្តែទុកជាព្រះមហាក្សត្រមិនប្រទានងារបរោះខ្លាំងជូនលោកក៏ដោយចុះលោកជាបរោះខ្លាំងសម្រាប់មនុស្សមួយចំនួនធំរួយទៅហើយ បើលោកមិនខ្លាំងមិនមែនលោកចាញ់ឆ្នោតហើយអាចឡើងធ្វើជានាយករដ្ឋមន្ត្រីបានទេនេះបើនិយាយអំពីការបោះឆ្នោតកាលពីសម័យអ៊ុនតាក់ឆ្នាំ1993មិនមែនតែលោកហ៊ុនសែនខ្លួនឯងទេដែលខ្លាំងសាច់សាលុហិតរបស់លោកទោះសាច់ចិត្តឬឆ្ងាយក៏ទទួលជំហរខ្លាំងនេះដែរក្មួយបង្កើតរបស់លោកជាឧទាហរណ៍ស្រាប់ខ្លាំងរហូតដល់ទៅកោះយកភ្នំធ្វើជារបងផ្ទះផងគ្មាននរណាហ៊ានក៏ដាក់ទេ ទោះបីជាគេនាំគ្នាយកដៃរឹតត្រូងដកដង្ហើមធុំពេលដែលគេធ្វើដំណើរការផ្ទះនោះដែលស្ថិតនៅពីក្រោយសន្តារគាអង្គទីណងតាល់នៅក្រុងភ្នំពេញនោះក៏ដោយបើតាមសិភើប្រវត្តិរបស់លោកដេនីពូនឬជុនជីតឥណ្ឌាជាប្តីប្រពន្ធពីរអ្នកក្រោមចំណងជើងថាបុរោះខ្លាំងកម្ពុជាពីខេមែងវត្តជានាយករដ្ឋមន្ត្រីលោកហ៊ុនសែនមានគំនិតកកើតជានៅពីមកាសនាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមជាខេត្តមួយដែលលោកเติบនឹងហើយជាពីរនេះឯង លោកកើតនៅថ្ងៃទី5ខែសីហាឆ្នាំ1952ហើយបានចូលរួមជាមួយចលនាតស៊ូនៅក្នុងព្រៃពេលដែលលោកមានអាយុ18ឆ្នាំនោះគឺជាក្រុមតស៊ូប្រឆាំងនឹងរបបសាធារណរដ្ឋរបស់លោកឧត្តមសេនីយ៍ប្រមុខលុនណុលដែលសម្ដេចព្រះនរោត្តមសេហនុទ្រង់សម្បត្តិប្រទេសហៅថាក្រមខ្មែរក្រហមលោករៀបអាពាហ៍ពិពាហ៍ក្នុងឆ្នាំ1975ជាមួយសមមិត្តនារីពេទ្យខ្មែរក្រហមម្នាក់គឺលោកស្រីប៊ុនរ៉ានីហ៊ុនសែនកាលនោះ លោកកជាទិហ៊ានខ្មែរក្រហមមួយរូបដែរក្នុងរយៈពេលកាន់អំណាច28ឆ្នាំកន្លងទៅនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដើរជាតួឯកសំខាន់ម្នាក់ក្នុងការធ្វើឲ្យមានការផ្លាស់ប្ដូរឈុតឆាកនយោបាយនៅកម្ពុជាគឺតាំងពីសម័យសង្គ្រាមត្រាចាក់ដែលកម្ពុជាស្ថិតនៅក្រោមការប្រទៀងប្រទុងរវាងមនោគមវិជ្ជានយោបាយនៃប្លុកកុម្មុយនីសនិងប្លុកសេរីរហូតដល់សម័យដែលកម្ពុជាត្រូវឈានចូលដល់របបសេរីប្រជាធិបតេយ្យពហុបកទោះជាយ៉ាងណាក៏ដោយ ការផ្លាស់ប្ដូរទាំងនេះមួយផ្នែកកើតចេញពីអត្តពលនៃចរន្តនយោបាយអន្តរជាតិនិងមួយផ្នែកទៀតកើតចេញពីមហាជាតារក្សាអំណាចគ្រប់គ្រងកម្ពុជារបស់លោកហ៊ុនសែនតែម្ដងស្នាដៃលេចធ្លោមួយចំនួនដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងអ្នកគាំទ្រលោកតែងលើកយកមកនិយាយជាញឹកញយគឺការដែលលោកចូលរួមក្នុងការធ្វើឲ្យមានកិច្ចចរចារវាងភាគីជាច្រើនក្រុមក្នុងចំណោមផ្នែកទាំង4ក្រមដែលឈានទៅដល់ការចចក្ប្រមព្រៀងសន្តិភាពក្រុងប៉ារីនិងការបញ្ចប់របបខ្មែរក្រហម ក៏ប៉ុន្តែបើពីនិតអីដដដល់ការចរចារវាងភៀកគីចំនួនខ្មែរទាំង៤ក្រមនេះពេលនោះមួយផ្នែកធំកើតចេញពីការដួលរលំនៃរបបគមនេះដែលនាំឲ្យមានការបញ្ចប់សង្គ្រាមត្រជាក់រវាងប្លុកគមនេះដឹកនាំដោយសហភាពសូវៀតនិងប្លុកសេរីដឹកនាំដោយសហរដ្ឋអាមេរិកដល់ពេលនោះសហភាពសូវៀតជួបប្រទេសនឹងវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរអតីតប្រធាននាយដ្ឋមដ្ឋនៃសហភាពសូវៀតលោកមីខៃអែល غور បាឈอฟបានងាកទៅចាប់ដៃជាមួយលោកសេរី ហើយដូរប្រព័ន្ធគ្រប់គ្រងបែបគមឹនីសផ្ដាច់ការឲ្យទៅជាបែបសេរីពហុបកតាមលោកខាំងលិចវិញស្ថិតក្នុងរបបចរន្តនយោបាយថ្មីនេះសហភាពសូវៀតក៏គ្មានហេតុផលអ្វីនឹងបន្តផ្ដាល់ជំនួយថាវិការនិងគ្រឿងសពាវុធរបស់ខ្លួនដល់កងទ័ពវៀតណាមក្នុងបេសកកម្មជួយប្រទេសកម្ពុជាជាបងប្អូនក្នុងត្រកូលគមឹនីសនឹងគ្នានោះទៀតដែររបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននាពេលនោះ ដែលកម្ពុជាមុខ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  លបែងនយោបាយដល់ចម្បងមួយដែលគេឯងទទួលស្គាល់ថាលោកនាយករដ្ឋមន្ត្រីលេងបានខ្លាំងហើយលេងមិនសូវចាញ់នោះគឺលបែងបំបែកគូប្រកួតដោយឧទាញសមាជិកដេចជុនឱកាសនិយមខ្លះនៅក្រមខាងទៀតឲ្យមុនើខាងលោកតាមរយៈការបដិសេធសារៈជាលួយកាក់ឬជាដំណែនៅក្នុងជួររដ្ឋាភិបាល ការបញ្ចប់របបផ្ល mái ក្រហមជាស្ថាបពរក្នុងឆ្នាំ1996នឹងការបំផ្លាញគណៈបកហ្វុនស៊ីមពេកជាឧទាហរណ៍ដ៏ងាយមើលមួយចំពោះលបាយនយោបាយទិញបំផៃរបស់លោកហ៊ុនសែនលោកនាយករដ្ឋមន្ត្រីបំផៃក្រមផ្ល mái ក្រហមតាមរយៈការបដិវត្តន៍ការលើកលែងទោសជារង្វាន់ដល់មេផ្ល mái ក្រហមអៀងសារីនិងមេផ្ល mái ក្រហមក្រាក់ក្រាក់មួយចំនួនទៀតលោកបំផៃហ្វុនស៊ីមពេកនៃដំណាក់កាលដំបូង តាមរយៈការផ្ដាល់តํานៃនយោបាយរដ្ឋមន្ត្រីទី1ដល់លោកអឹងហ៊ួតតាមពុតលោកនយោបាយរដ្ឋមន្ត្រីលេងលបបែងនៅលោកខាងនេះមិនតែជាមួយអ្នកនយោបាយទេសូម្បីតែជាមួយក្រមសកម្មជនតវ៉ាសិទ្ធិដីធ្លីក៏លោកអនុវត្តលបបែងនៅលោកខាងក្នុងការលេងនេះដែរសកម្មជនដីធ្លីបឹងកក់ដែលធ្លាប់ទៅរួមសាមគ្គីគ្នាយ៉ាងសិតរមួតទីបំផុតត្រូវគេបំផៃជាពីក្រមតាមលបបែងទីញឲ្យបំផៃនេះ បុន្ថែមលើនេះប្រសិនបើលោកអនុវត្តរបែងទីញប umbai នេះតែមួយមុខមិនបានជោគជ័យជាទីគបចិត្តលោកទេលោកបញ្ចូលវិធីមួយទៀតដែលលោកធ្លាប់បានលេងខ្លាំងគួរសមដែរនោះគឺជាវិធីគំពេចអ្វីដែលលោកគិតថាជាការគម្រាមគំហែងដល់ការកាន់អំណាចរបស់លោកចាល់តែម្ដង ក like ារវិចិងសម្ប ዳ ក៏ឡងទៅនេះសារព័ត៌មាន The Wall Street Journal របស់សហរដ្ឋអាមេរិកបានដកស្រង់ការវិភាគរបស់អ្នកវិទ្យាសាស្ត្រនយោបាយនៃវិជាស្ថានការពីចិត្តអូស្ត្រាលីលោក Karl Thayer ថាការបាញ់សម្ລັບបងក្រាបបតកកជាគណៈកម្មការរឿងចាក់នេះពេលថ្មីៗនេះគឺជាការព្យាយាមបំបាយចំណងទំនាក់ទំនងរវាងបតកកដែលជាគណៈកម្មការពីបតកកដែលជាអ្នកគាំទ្រគណៈបកប្រឆាំងលោកបញ្ជាថាលោកហ៊ុនសែន អាចរងងាប់គំហឹងរបស់គណៈកម្មការហើយអូសទាញពួកគេឲ្យមកខាងលោកវិញតាមការដំឡើងប្រាក់ខែគូលដែលពួកគេទាមទារបន្ទាប់មកលោកអាចចាប់ពួកគេឲ្យចូលក្នុងក្រមបាតកោរបស់គណៈបកប្រឆាំងវិញជាទូទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងលែងលបែងទិញប umbai នេះបានជោគជ័យស្ទើរតែរាល់លើកហើយបើលោកជាអ្នកឈ្នះអ្នកដែលចូលលែងលបែងជាមួយលោកមានន័យថាក្រមដែលលក់ខ្លួនឲ្យលោកនាយករដ្ឋមន្ត្រីគឺជាអ្នកចាញ់ផ្ទុយទៅបិទពីដំបូងមើលទៅហាក់ដូចជាឈ្នះក៏ដោយ mbir neak chou leng lebaeng teing khluon luok khluon chmuoy luok niyokrat mantri <laughs> teik nah dae men relie bat mok pichak niyobay hai prasen ba neuv min mok knong chhak niyobay veng ko ke kumro khoe neak teang noh min damnaeng avay thum dom rue damnaeng da min attapul knong chu rothaphibal robas luok hun sain rue knong chu kanapak prachachun kampuchea nah neak da luok khluon oy luok hun sain phiek chran totoul damnaeng thum bomphot trum min mok ngie che sat seik trau luok hun sain prau oy srai che roe rueng neak ksaet ជាអតីតមមនុស្សនៅក្រមជាមួយគ្នាឬទុកអិស្រ័យការពីសម្ដេចតេជោប្រកបដោយកតិបណ្ឌិតដ៏ខ្ពង់ខ្ពស់តែប៉ុណ្ណោះភ័យត្បិតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាជွន្តខ្លាំងជាប់លេខ1ក្នុងការបំផែកនិងរំលាយគូប្រកួតនិងពង្រឹងអំណាចខ្លួនក៏ដោយលោកទទួលបានពន្តុទទៀបណាស់ក្នុងការគោរពសិទ្ធិមនុស្សការផ្ដាល់យុតិធធម៌សង្គមការបំបត្តិអំពើពុករលួយនិងការការពីសម្បត្តិធម្មជាតិនេះបើតាមសេចក្តីរាយការណ៍នានារបស់អង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិ ដូចនេះតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបរិសុទ្ធខ្លាំងមែនឬមិនមែន?បើតាមការព្រៀនប្រដៅរបស់ព្រះសាមាសំពុទ្ធអ្នកដឹកនាំដែលខ្លាំងយកអង្គភិសាលមកដោះស្រាយបញ្ហាមិនមែនជាមានអ្នកដឹកនាំប្រកបដោយគុណធម៌ទាំង10ឬហៅថាទស្សបិតរាជធម៌នោះទេអ្នកដឹកនាំដែលមានគុណធម៌ទាំង10នោះគឺមានការដឹកនាំប្រកបដោយទីនមានទឹកចិត្តពោពេញដោយក្តីអសោស្គាល់សុខនិងទុកជួយសង្គ្រោះប្រជារាស្រ្តដោយកូនបង្កើតរបស់ខ្លួន ដឹកនាំដែលមានសិលធម៌ល្អចេះគោរពច្បាប់ប្រទេសគឺរដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជាចេះបរិចារាប្រកបដឹកដីលះបងខ្ពស់លះបងប្រយោជន៍ខ្លួនគិតដល់ប្រយោជន៍រាសនិងជាតិជាតិធំនឹងដឹកនាំដោយមនឆាប់ខឹងក្រោតឆាវឆាវខុសទំនោនគ្មានហេតុផលជាដើមទោះជាយ៉ាងណាក៏ដោយបើតាមការអះអាងរបស់មនុស្សដែលរិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្មានសមចៃមាត់គឺលោកព្រេតអាដាមនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch លោកនៅតែចាត់ទុកថាលោកហ៊ុនសែនជាបរិសុខខ្លាំងដោយលោកប្រដូចលោកហ៊ុនសែនទៅនឹងជនផ្ដាច់ការមួយចំនួនមានបែនអាលីមូបារ៉ានិងកដាហ្វីជាដើមពួកមេដឹកនាំនៃពិភពអារ៉ាប់ទាំងនេះសិតសឹងទៅជាមេដឹកនាំផ្ដាច់ការយកការកម្រាមកំហែងនិងអំពើហឹង្សាជាមធ្យោបាយឲ្យเติบនឹងត្រូវគេបណ្ដឹងចេញពីអំណាចនាពេលថ្មីថ្មីនេះខ្ញុំជុនច័ន្ទបុត្រវិទ្យុអេស៊ីសេរី Washington